បាទជំរាបសួរបងប្អូនថ្ងៃនេះមកចែករំលែកទៀតហើយអំពីការធ្វើទ្រុងសម្រាប់ស្អំកូនមាន់ណាបងប្អូនទ្រុងស្អំកូនមាន់ទី1បងប្អូនគាត់សួរមកខាងខ្ញុំថាតើគួរប្រើសំណាញ់ដែកឬមួយក៏សំណាញ់ជ័រនេះសំណាញ់ជ័រខាងខាងបាតនេះណាបងប្អូនចំពោះសំណាញ់ជ័រនិងសំណាញ់ដែកវាមានអត្ថប្រយោជន៍ផ្សេងគ្នាបងប្អូនហើយបើសិនជាបងប្អូនប្រើនៅក្នុងទ្រុងបែបនេះ ក្នុងម្លប់បងប្អូនគួរតែប្រើនេះប្រភេទសំណាញ់ជ័របងប្អូនប្រភេទសំណាញ់ជ័រនេះគឺវាអត់ងាយទៅណាទេបងប្អូនខ្លាចត្រូវថ្ងៃទៅត្រូវថ្ងៃវាងាយនឹងពុកផុយហើយចំពោះសំណាញ់ជ័រនេះគឺយើងប្រើទី1ប្រើបាំងខាងចេះក៏ល្អហើយមួយទៀតយើងប្រើជាប្រភេទធ្វើបាតហ្នឹងក៏ល្អបងប្អូនហើយចំពោះសំណាញ់ដែកវិញបងប្អូនសំណាញ់ដែកនេះគឺ ទ្រុងខាងខ្ញុំ6ឆ្នាំហើយបងប្អូនគឺវាជាប់ល្អដែរប៉ុន្តែសំណាញ់ដែកនេះបងប្អូនអឺអត់គួរយកទៅប្រើជាប្រភេទធ្វើបាតទេបងប្អូនទីមួយសំណាញ់ដែកតើវាត្រូវទឹកហើយនឹងលាមកមាន់គឺវាងាយនឹងច្រេះដាច់ណាបងប្អូនយើងវាច្រេះដាច់ប៉ុន្តែបើសិនជាបងប្អូនយកមកបាំងយកមកបាំងខាងបែបនេះគឺជាប់បានយូរដូចគ្នាបងប្អូននេះ6ឆ្នាំហើយគឺអត់ វាគ្រាន់តែរបកអឺប្រភេទថ្នាំខាងក្រៅទេប៉ុន្តែដែកនៅតែជាដែកប៉ុន្តែបើសិនជាបងប្អូនយកទៅក្រាលគឺជាប់អត់បានយូរទេបងប្អូនហើយអឺខាងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនបើក្រាលនេះបងប្អូនប្រើប្រភេទសំណាញ់ជ័រអញ្ចឹងទៅក្រាលគឺជាប់បានយូរ6 7ឆ្នាំ10ឆ្នាំអីក៏បានដែរបងប្អូនសំខាន់កុំតែឲ្យត្រូវថ្ងៃនេះសំណាញ់ជ័រនេះកុំឲ្យត្រូវថ្ងៃហើយបើសំណាញ់ដែកនេះគឺយើង យកទៅក្រាលអត់កើតទេបងប្អូនបានតែបាំងខាងខាងទេបាំងខាងខាងចេះជាប់បានយូរនេះជាប់បានយូរហើយបើសំណាញ់ជួរនេះក៏យើងបាំងខាងបានដែរប៉ុន្តែកុំកុំឲ្យត្រូវថ្ងៃវាអត់សូវធន់នឹងថ្ងៃទេបងប្អូនតែវាត្រូវថ្ងៃគឺវាផុយវាផុយវារឹងរឹងផុយតែម្ដងអរគុណច្រើនបងប្អូននេះគឺការចែករំលែកតិចតួចទៅលើការធ្វើទ្រុងកូនមាន់បងប្អូន។